ជម្រាបសួរប្រិយមិត្តតាមដានអេសខេឥឡូវនេះខ្ញុំបានជួបលោកលឹមសួរដែលជាម្ចាស់ហ្វាម៉ាស៊ីនៅតំបន់ស្ព្រីងវ៉ែលហើយថ្ងៃនេះការប្រជុំជួបជុំគ្នានៅតំបន់ក្រេតថាដណ្ងដើម្បីឲ្យលោកលឹមសួរពីព័ត៌មាននៅថ្ងៃនេះឲ្យបានក្បោះក្បាយតើមូលហេតុអីបានអ្នកប៊ីសនីសទាំងអស់ហ្នឹងអ្នកជំនួញទាំងអស់ហ្នឹងមកជួលរួមនៅទីនេះបាទជម្រាបសួរលោកបាទជម្រាបសួរក៏បាទសូមលោកពីព័ត៌មាននៅកម្មវិធីថ្ងៃនេ
ជួបជុំគ្នាអំពីអ្នករកស៊ីណា business people នៅតំបន់ City of Greater Denong នេះសែមានគំនិតគឺថាចង់ឲ្យមកជួបជុំគ្នាដើម្បីបដូរគំនិតគ្នានៅការរកស៊ីក្តីនៅចែកនៅសិលវិធីក្តីថាយើងរកស៊ីដើម្បីយ៉ាងម៉េចឲ្យបានជោគជ័យកាលណាជួបជុំនេះគឺជាសំខាន់ណាក្នុងថ្ងៃនេះគឺថាម្នាក់ម្នាក់ដែលយើងជាជនភៀសខ្លួនដែលមកនៅតំបន់ City of Greater Denong នេះដែលមានជនជាតិយ៉ាងច្រើនណាស់ហើយក្នុងគំនិតគឺថាយើងដើម្បីជួបជុំគ្នាយើងcelebrate អំពីការជោគជ័យរបស់យើងរយៈពេលកន្លង 20-30 ឆ្នាំនេះហើយយើងនឹងចែកយោបល់គ្នាទៅវិញទៅមកអំពីតើយើងធ្វើម៉េចឲ្យបានជោគជ័យដើម្បីជួយដល់សង្គមអូស្ត្រាលីយើងចូលជួយដល់ City of Greater Denong បាទតែម្ដងអូខេអរគុណបង SK Media